ដល់លោកលោកស្រីអ្នកកញ្ញាលើនេះពួកយើងខ្ញុំកំពុងតែធ្វើដំណើរទៅកាន់កោះរងសន្លឹមនៅខេត្តកញ្ចេះសេនូវិលដែលសមាជិកទាំងអស់មានម៉ងសូរ៉ាពីសុធីលីសុធីលីទីផ្សេងណានេះផ្សេងធីម viewer មួយនឹងលោកនិនអត់កម្មភាពឥឡូវនេះនៅលើសមុទ្រហើយតាមមហាសាគរដែលនៅប្រហែលជាមួយដែលសំខាន់គឺជិតទៅដល់កោះជ្រុកសន្លឹមហើយ500ម៉ែត្រមួយដែរមកថាជា1000ម៉ែត្រថាជា1000ម៉ែត្រអញ្ចឹងថ្ងៃនេះខ្ញុំពិតជាសប្បាយណាស់ដែលបានមកលេងនៅកោះរុងសន្លឹមនឹងលើកទី1របស់ខ្ញុំហើយហើយខ្ញុំក៏រីករាយដែរដែលបានមកចូលបានមកដំណើរកំសាន្តជាមួយក្រុមហ៊ុន GL Finance បាទហើយអត់សុបាយតែម្នាក់ទេព្រោះម្នាក់នឹងចូលបាទអឺជាធម្មតាគេចង់និយាយថាលក្ខណៈគេជិះស៊ីចូលដោយអ្នកខ្លះនិយាយមកដូចពិបាកថាសឹងស្ដាប់ហើយនឹងទទួលយកដែរប៉ុន្តែអត់អីទេសុំស្ដាប់អ្នកសរុបសរួលស្ដាប់អ្នកសរុបហេតុអ្វីហេតុអ្វីនិយាយទៀតអឺអត់មាននិយាយទៀតទេគាត់ថាតែយើងចិត្តកំពុងធ្វើដំណើរឆ្ពោះទៅកោះរងសន្លឹមក៏ឲ្យក៏ចិត្តទៅដល់ដែរតែសោះមែន100ម៉ែត្រទៀតតែជា1000ម៉ែត្រទៀតទេដល់តុង1000ម៉ែត្រទៀតយើងធ្វើឲ្យថា